សហព័ន្ធនិស្សិតបញ្ញវន្តប្រជាធិបតេយ្យកម្ពុជាសហព័ន្ធនិស្សិតបញ្ញវន្តប្រជាធិបតេយ្យកម្ពុជាជាអង្គការក្រៅរដ្ឋាភិបាលមួយដែលមិនប្រកាន់នៅនិន្នាការនយោបាយបានបញ្ជូនអ្នកសង្កេតការណ៍ជាតិចំនួន 5 ប៉ុននិស្សិតបញ្ញវន្តប្រជាធិបតេយ្យកម្ពុជាមានក្តីសោមនស្សរីករាយយ៉ាងក្រៃលែងចំពោះការចូលរួមប្រកួតប្រជែងតាមរយៈការបោះឆ្នោតរបស់ក្រុមគណៈបកនយោបាយដោយឈលលើស្មារតីបង្រួបបង្រួមជាតិការផ្សះផ្សាជាតិនិងគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីពហុបកសហព័ន្ធនិស្សិតបញ្ញវន្តប្រជាធិបតេយ្យកម្ពុជាសូមសម្ដែងនូវការកោតសរសើរដល់ស្មោះចំពោះប្រជាពលរដ្ឋកម្ពុជា ដែលបានប្រើប្រាស់សិទ្ធតាមរយៈសញ្ញាឆ្នោតរបស់ខ្លួនក្នុងការជ្រើសរើសយកគណៈបកដែលខ្លួនពេញចិត្តនិងជាសាក្សីដល់សកម្មនៃដំណើរការប្រជាធិបតេយ្យភាវូពាណិជ្ជកម្មនៅកម្ពុជាប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះបានឆ្លុះបញ្ចាំងនិងជាសក្ខីភាពយ៉ាងប៉ះចាត់ថាលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាកាន់តែវិវត្តរីចម្រើននិងចាក់ឫសរឹងមាំក្នុងសង្គមកម្ពុជា ពីការបោះឆ្នោតមួយទៅកាន់ការបោះឆ្នោតមួយឆ្លងតាមសង្កេតខ្លមមើលជាក់ស្ដែងនៅទូទាំង24រាជធានីខេត្តសហព័ន្ធនិស្សិតបញ្ញវន្តប្រជាធិបតេយ្យកម្ពុជាសូមគាំទ្រយ៉ាងពេញទំហឹងចំពោះលទ្ធផលបណ្ដោះអាសន្នដែលបានប្រកាសដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបកាលពីថ្ងៃទី12ខែសីហាឆ្នាំ2013កន្លងទៅនេះជាការបោះឆ្នោតមួយមានភាពរលូនត្រឹមត្រូវតម្លាភាព សេរីនឹងយុទ្ធធរអាចទទួលយកបានឈលលើមូលដ្ឋានឯករាជ្យនិងអភិជាក្រិតសហព័ន្ធនិស្សិតបញ្ញវន្តប្រជាធិបតេយ្យកម្ពុជាសូមអំពាវនាវដល់គណៈបកនយោបាយទាំងពីរដែលបានទទួលអាសនៈក្នុងរដ្ឋសភានេតិកាលទី5ខាងមុខត្រូវគោរពនៅឆន្ទៈរបស់ប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតចូលរួមថែរក្សាស្ថិរភាពនយោបាយនិងការអភិវឌ្ឍសង្គមជាតិកម្ពុជាផ្អែកតាមលិខិតបទដ្ឋានផ្សេងៗក្នុងក្របខ័ណ្ឌច្បាប់ជាធរមាន និងគោរពតាមព្រះរាជសារបស់ព្រះករណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាចុះថ្ងៃទី7ខែសីហាឆ្នាំ2013រាជធានីភ្នំពេញថ្ងៃទី13ខែសីហាឆ្នាំ2013